everyone. Today we will learn about introducing ourselves. So today ថ្ងៃនេះយើងនឹងរៀនអំពីការណែនាំខ្លួនរបស់ពួកយើងជាភាសាអង់គ្លេសយើងដឹងថាការណែនាំខ្លួនជាភាសាអង់គ្លេសតាមពិតទៅវាមានលក្ខណៈងាយស្រួលនោះទេប៉ុន្តែពេលខ្លះយើងមានអារម្មណ៍ថាលំបាកដោយសារតែយើងមិនដឹងថាចាប់ផ្ដើមចេញពីត្រង់ណាហើយមិនដឹងថានិយាយអំពីអ្វីខ្លះដូច្នេះមានកលឹះមួយចំនួនពិសេសដែលជួយឲ្យយើងងាយស្រួលនៅក្នុងការណែនាំខ្លួននោះគឺយើងរៀនឆ្លើយនៅសំណួរមួយចំនួនដូចខាងក្រោមនេះអូខេនេះគឺជាកម្រងសំណួរមួយចំនួនដែលអាចឲ្យយើងណែនាំខ្លួនបានយ៉ាងល្អគ្រប់គ្រាន់ទាំងការនិយាយនិងការសរសេរបានផងដែរបន្តមកទៀតយើងមកយល់អំពីអត្ថន័យនៃសំណួរនីមួយៗទាំងការសួរហើយនិងការឆ្លើយទី1 What's your name What's your name មានន័យថាតើអ្នកឈ្មោះអ្វីឧទាហរណ៍ថានៅទីនេះគាត់ឈ្មោះតារាហើយគាត់ឆ្លើយថា My name is Dara ទី2 How old are you How old are you មានន័យថាតើអ្នកអាយុប៉ុន្មានអញ្ចឹងតារាគាត់មានអាយុ13ឆ្នាំដូច្នេះគាត់ឆ្លើយថា I am 13 years old សំណួរទី3 Where are you from Where are you from មានន័យថាតើអ្នកមកពីកន្លែងណាមកពីទីលំនៅណាអញ្ចឹងតារាគាត់ឆ្លើយថា I come from Cambodia ខ្ញុំមកពីប្រទេសកម្ពុជាទី4 Do you like your school តើអ្នកចូលចិត្តសាលារបស់អ្នកទេ I love my school ខ្ញុំស្រឡាញ់សាលារបស់ខ្ញុំចូលចិត្តសាលារបស់ខ្ញុំយើងអាចប្រើពាក្យ like ក៏បាន love ក៏បានអូខេដល់សំណួរទី5 What is in your school តើមានអ្វីខ្លះនៅក្នុងសាលារបស់អ្នកតារាគាត់ឆ្លើយថា At my school we have football field នៅក្នុងសាលារបស់ខ្ញុំមានទីលានសម្រាប់ទាត់បាល់សរុបមកប៉ុណ្ណឹងតើយើងអាចណែនាំខ្លួនឯងបានហើយឬនៅយើងក្រឡេកទៅមើលអត្ថបទនៅខាងក្រោមនេះថាតារាគាត់ចាប់ផ្ដើមនិយាយថា My name is Dara I am 13 years old I came from Cambodia I love my school At my school we have a football field ជាភាសាខ្មែរមានន័យថាខ្ញុំឈ្មោះតារាហើយខ្ញុំមានអាយុ13ឆ្នាំខ្ញុំមកពីប្រទេសកម្ពុជាខ្ញុំស្រឡាញ់សាលារបស់ខ្ញុំណាស់នៅក្នុងសាលារបស់ខ្ញុំមានទីលានទាត់បាល់ដូច្នេះនៅពេលយើងរៀនអនុវត្តណែនាំខ្លួនដោយការដូរឈ្មោះតារានោះទៅជាឈ្មោះរបស់យើងហើយនឹងចំណែកឯត្រង់ football field កន្លែងទាត់បាល់ទៅជាអ្វីផ្សេងដែលសាលារបស់យើងមានដែលយើងចង់ប្រាប់គេថានៅសាលារបស់យើងមានអ្វីជាទូទៅការណែនាំខ្លួនអាចមានបែបបទផ្សេងទៀតច្រើនប៉ុន្តែអត្ថបទមួយនេះគឺជាគំរូបែបសាមញ្ញមួយនៅក្នុងការឲ្យយើងរៀនចាប់ផ្ដើមណែនាំខ្លួនសូមអរគុណ